ឲ្យភ្ញាក់ឲ្យព្រឹតស្វាគមន៍វីដេអូមកកាន់ខេត្តកំពង់ចាមតាដើរលេងនិងញ៉ាំអីជាមួយខ្ញុំទាំងអស់គ្នាកំពង់ចាមក៏មានប្រាសាទដែរប្រាសាទនេះហៅប្រាសាទនគរសាងសង់ម្ដងទៅបាត់ជ័យវរ្ម័នទី7ជ្រាបសួរសួស្ដីអ្នកទាំងគ្នាខ្ញុំពេជ្រវិស័យវីដេអូនេះដែរគឺខ្ញុំមកដើរលេងខេត្តកំពង់ចាមហើយក៏ជាលើកទី1ដែរនិយាយទៅមុនមកនេះគឺខ្ញុំផុសសួរថាកន្លែងដើរលេងមានអីខ្លះកន្លែងញ៉ាំអីមានអីខ្លះអ្នកខមមិនច្រើនខ្លាំងមែនតើហ្មងហើយកុំភ្លេចតាមដានវីដេអូមួយនឹងបើចង់ដឹងថានៅកំពង់ចាមមានកន្លែងញ៉ាំអីឆ្ងាញ់ច្រើនមកហើយកន្លែងដើរលេងស្អាតស្អាតមកកុំភ្លេចតាមដានវីដេអូមួយនឹងរហូតដល់ចប់ដល់ពេលខ្ញុំមកដើរបាញ់នេះដល់ហើយខ្ញុំមកដល់កន្លែងញ៉ាំសុខគួយអានេះអាហារពេលព្រឹកខ្ញុំផងចង់11ទេដីស្ពុតពេកខ្ញុំយកសៃស្រួយសាច់គោសៃស្រួយសុខសាច់គោសៃស្រួយគេហៅតាំងហ៊ុនតាំងហ៊ុនហ្នឹងមានតួខ្ញុំសាកផុតប្រទេសកំពង់ចាមនិយាយទៅមើលហ្នឹងដល់ណាខ្ញុំផុតពេកមិនយល់អត់ទៅខាត់អូតំណងខ្លាំងខ្លាំងណាស់គ្នាតែស្ដាយដែរតតថ្ងៃបើគេមានអាសុខសាច់ពិសេសគេអត់សេកូសេកូផៃនេះចូលមកលាយចង់ថាមានជាតិស្រាប់មិនចាំបាច់ដាក់ជ្រក់មិនទៅខ្លួនអីតែដល់គ្នាមែនហាងគេអត់មនុស្សទេដែលសាយខ្ញុំមកហ្នឹងម៉ោង11ហ៎គេលេងញ៉ាំអីទៅផឹកអីតែមានតែញោមទេដែលថាមិនមកបាយគ្នាអីខ្ញុំថ្ងៃនេះមកមកចូលផងអីអលីងមកតែគេខ្លះឆ្លប់តលើភ្នំប្រុសភ្នំស្រីតាមសភុរឿងកណ្ដាលហ្នឹងខ្ញុំមកជាក់ស្ដែងឲ្យអ្នកគ្នាតែដូចអត់មានឡើងភ្នំហ្នឹងសុចៃដីយ៉ាងសុទ្ធតែប្រសាប្រហែលប្រសាទៅភ្នំស្រីក្បួជាងភ្នំប្រុសដូចទួលមួយទូចញ៉ែអូអ្នកគ្នាខ្ញុំមកភ្នំស្រីនេះខ្ញុំបានឡើងទេហើយចម្ការ200កាំជាងខ្ញុំមកតែឲ្យធូបឲ្យអីចឹងណាសុំសេចក្ដីសុខអីចឹងទៅខ្ញុំចូលទៅកន្លែងភ្នំប្រុសគាត់អ្នកនរគ្នាមើលម៉ែឲ្យភ្ញាក់ឲ្យព្រឹតនេះហើយស៊ីហើយស៊ីហើយស៊ីខោយកខោយហ៎ចាចាអូខ្លាចមនុស្សទៅទៅណាអត់ចេះខ្លាចមនុស្សទេអូមកមកទៀតហើយមកទៀតហើយមកទៀតហើយអូយអូឡើងលឡានដល់កហើយអានេះមានកូនទាំងអស់គ្នានេះមិនជាឆ្ងល់ថាដៃវាកាត់អីមកកូនវាអានេះមានកូនមួយទៀតកូនវាឡើងនៅក្នុងភូមិនេះនៅកោះប៉ែនផ្លូវក្នុងភូមិគេឡើងភ្លឹងហ្មងណាប្រសើរនេះអានេះហ្មងអានឹងខ្ញុំជីតាមភូមិក៏ឃើញគេកិនអានំនេះអ្នកគ្នានំដែលខ្ញុំធ្លាប់ស្គាល់ពីក្មេងហើយខ្ញុំញ៉ាំរហូតហើយនឹកវាមែនតើពួកឯងខានញ៉ាំយូរគេដាក់អង្ករចូលហើយមួយស្គាល់មកបន្តិចចេញជានំម៉ាក់ខ្ញុំជាងការគាត់លាយមួយមីទៀតហើយធ្វើម្ដងម្ដងមកការ៉ុងអីហ៎ហើយអស់លុយតិចគេទុំថ្លៃមែនតើមានមីមានអង្ករមានអីចឹងណាលាយមួយស្គាល់សបន្តិចបានវាផ្អែមពេលហ្នឹងខ្ញុំរកកិននំនឹងញ៉ាំហើយតែទៅដល់អត់មានអង្ករទៅក៏ពួកគាត់នៅនឹងក៏ហុចឲ្យខ្ញុំញ៉ាំចឹងណាហើយក្តៅក្តៅឆ្ងាញ់ខ្លាំងណាស់ខ្ញុំមកញ៉ាំសេកូឡើងគេឈ្មោះសេកូដាមសៃឃើញអ្នក comment ឆរហ្នឹងមកហ្នឹងហើយលក់តាំងមកម៉ែខ្ញុំលក់មក3ថ្ងៃមែនខ្ញុំឲ្យមកចែកមែនបង3 3 3អ្នកឃើញគាត់អង្គនេះគេរកខមមិនខ្ញុំមកច្រើនតាមលោកសាហ្នឹងហ្នឹងមើលមកសុខចង់ផ្អែមតិចផ្អែមជឿតែ
នេះដល់គ្នានៅកំពង់ចាមក៏មានប្រាសាទដែរប្រាសាទនេះហៅប្រាសាទនគរដែរចូលមើលទៅក្នុងវាទៅជាមួយនឹងវត្តមួយគ្នាវាប្រាសាទបែបពុទ្ធសាសនាសាងសង់ម្ដងទៅបាត់ជ័យវរ្ម័នទី7អាខានៅវាប្រាសាទនគរវត្តបើអ្នកដែលមកកំពង់ចាមមកចូលមកលេងអុជធុកនៅនេះអីបានដោយសារតែនៅជិតក្រុងដែរជិះមកផ្លាស់ដល់នៅក្នុងនេះមកវាធ្វើនេះទូចទៅចូលមកមានក្បាច់ក្បោមានអីស្អាតមានចម្លាក់មានអីទៀតថ្ងៃខ្ញុំមកទិញត្រីងៀតនៅក្នុងផ្សារគេផ្សារធំសួរប៉ះបងប្អូនអ្នកលក់ត្រីងៀតលើឲ្យគាត់ជូនទៅប្រាអើយតែឆ្លងកាត់ផ្សារកាត់អីដើម្បីទិញត្រីងៀតដល់ប្រាអើយអូឆរណាស់អូមានតែផ្អែមមានតែបាជែងអូនសួរអីមានធំលក់ត្រីងៀតនេះអីមានធំម៉ែមួយមុខគាត់លោកនិយាយទៅអេឈ្មោះអីគេខ្ញុំអីទេកូនជាបើអីមានធំមួយគ្នាណាហ្នឹងហើយម៉ាក់កូនម៉ាក់គាត់នៅទីខ្ញុំមកផ្សារអញ្ចឹងណាអូន